ទស្សនកិច្ចជនជាទីគោរពរប omac 1បានបញ្ជាក់យ៉ាងដឹងថាបើសិនជាមិនមានសមត្ថភាពអ្វីធំដុំនោះទេជាងពែកគ្នានៅប្រជាធិបតេយ្យនៅលើពិភពលោកនឹងកើតជំងឺលើសតំនឹងឬថត់ជ្រុលនៅត្រឹមឆ្នាំ2035នេះក៏យើងទៅតាមការចោបសាយដោយទីភ្នាក់ងារសាព័ត៌មាន REP នៅថ្ងៃទី2ខែមិនិលឆ្នាំ2023 បើគ្មានសកម្មភាពថ้มដំទេជាងពាក់កណ្ដាលនៃចំនួនប្រជាជនពិភពលោកនឹងមានជំងឺលើសតំងន់ឬមានជំងឺធាត់ជ្រុលនៅត្រឹមឆ្នាំ2035 នេះបញ្ជាក់តាមប្របាយការថ្មីមួយចុបផ្សាយដោយទីត្រាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហោះទី2ខែមីនាឆ្នាំ2023សហព័ន្ធធៀបធាត់ពិភពលោកព្យាករថា51%នៃប្រជាជនពិភពលោកឬជាង4000លានអ្នកនឹងមានចំណើធាត់ជ្រុលឬលឺຕົមងន់ក្នុងរយៈពេល12ឆ្នាំខាងមុខប្របាយការបានរកឃើញថាអត្រាធាត់កំពុងកើនឡើងយ៉ាងឆាប់រហ័សជាពិសេសក្នុងចំណោមកុមារនិងក្នុងប្រទេសដែលមានប្រចាំណោទៀតលោកស្រីល្វីសផាវ ប្រធានសហព័ន្ធភាពធន់ពិភពលោកបានហៅទៅនានេនីថាជាការប្រមានច្បាស់លាស់ហើយបាននិយាយថាអ្នកបង្កើតគោលនយោបាយចាំបាច់ត្រូវធ្វើសកម្មភាពឥឡូវនេះដើម្បីកពីស្ថានភាពកំពឲ្យកាន់តែអាក្រក់ឡើងលោកស្រីបានលើកឡើងក្នុងសេចក្តីថ្លែងការណ៍មួយថា"យើងជាការប្រួយបារម្ភជាពិសេសក្នុងការខើញអត្រានៃការធាត់ការលាងយ៉ាងលឿនបំផុតក្នុងចំណោមកុមារនិងមនុស្សវ័យជំទង់របាយការណ៍បានរកឃើញថាភាពធាត់ក្នុងវ័យកុមារអាចកើនឡើង្វេដងពីកំណត់" ឆ្នាំ2020គណៈនៅឆ្នាំ2020មនុស្ស2.6ពាន់លានអ្នកធ្លាក់ចោលទៅក្នុងប្រភេទជំងឺនេះឬ38%នៃចំនួនប្រជាជនពិភពលោករបាយការណ៍នេះក៏បានរកឃើញផងដែរថាស្ទើរតែគ្រប់ប្រទេសដែលរំពឹងធានានឹងឃើញការកើនឡើងនៃភាពខត់ខ្លាំងបំផុតក្នុងប្រមាណឆ្នាំខាងមុខនេះគឺជាប្រទេសដែលមានចំណោទទៀតឬមកជុំនៅអាស៊ីនិងប៉ាស៊ីហ្វិក